យើងដកដងសន្ទូចេញមកហើយបន្ទាប់មកយើងចុចជាប់ហើយយើងប្រឡែងគេបោះទៅហើយផ្លឹបហ្នឹងហើយ OK អញ្ចឹងដល់ពេលត្រីស៊ីយើងគ្រាន់តែ shake មកនេះ shake កវិ OK អញ្ចឹងជាប់ហើយយើងគេឲ្យយើងចុចហ្នឹងហើយនេះគេឲ្យយើងចុចមកឲ្យជាប់ដើម្បីឲ្យអាបាកដាហ្នឹងឲ្យវាស៊ីជាមួយនឹងអាត្រីនេះ OK អញ្ចឹងដូចតគ្នាបានឃើញហ្នឹងហើយយើងតែបុកឲ្យផុងនេះ effect អីមកអែមមកគេដែរហ្គេមនេះបាទថ្ងៃនេះមានគ្នាយើង chat មកខ្ញុំចង់ឲ្យខ្ញុំតេស្តហ្គេម2ហ្នឹងហើយអញ្ចឹងហ្គេមទី1គឺហ្គេម Fish នេះ Fish ហើយនេះហ្គេមមួយទៀត Fruit Battleground OK អញ្ចឹងថ្ងៃហ្នឹងខ្ញុំតេស្តហ្គេម2ហ្នឹង OK អញ្ចឹងឥឡូវខ្ញុំតេស្ត Fish មុន OK អញ្ចឹងខ្ញុំតេស្តហ្គេម Fish នេះមុន OK អញ្ចឹងឥឡូវខ្ញុំចូលហ្គេម OK អញ្ចឹងហ្គេមនេះដូចជាស្ទូចត្រីនៅក្នុង Roblox OK យ៉ាងនេះតាអញ្ចឹងឥឡូវខ្ញុំលេងសាកឲ្យបងប្អូនមើលថាវាស្គាល់ mouse ស្គាល់ keyboard អត់ OK OK អញ្ចឹងឥឡូវយើងចូលមកដល់ហ្គេមហើយ OK អញ្ចឹងឥឡូវយើងឥឡូវខ្ញុំសាកអាយ៉ាអីចេះអញ្ចឹងឥឡូវ OK អញ្ចឹងដើរ OK អញ្ចឹងឥឡូវខ្ញុំសាករត់ទៅមុខទៅក្រោយហ្នឹងហើយគឺដើរ OK អញ្ចឹងរត់ទៅមុខទៅក្រោយ WSD គឺដើរធម្មតា OK ហើយដល់ពេលយើងចង់បែរមុខយើងអត់ចង់ប្រើមកយើងអាចចុចអាអាខាងនេះបាននេះ OK ឆ្វេងស្ដាំលើក្រោមនេះបាន OK OK អញ្ចឹងហ្គេមហ្នឹង mouse ហើយនឹង keyboard គឺដើរធម្មតា OK អញ្ចឹង load ក៏ដើរដែរនេះ load ដើរដូចគ្នា OK អញ្ចឹងឥឡូវខ្ញុំតេស្ត key ផ្សេងផ្សេងទៀតចឹងឥឡូវខ្ញុំចុចលេខ1លេខ1ដូចជាលីសទូចអីហ្នឹងទៅហើយយើងចុចឲ្យជាប់វាបោះ OK យល់ហើយយល់ហើយហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគេឲ្យយើង click and hold មានន័យថាយើងចុចឲ្យជាប់ហើយយើងប្រឡែងយើងប្រឡែងទៅវាបោះទៅហើយ OK OK យល់ហើយហ្នឹងអូគេឲ្យយើងនេះគេឲ្យយើងកវិចាកវិចា OK គេឲ្យយើងកវិអូហ្នឹងហើយគេឲ្យយើងកវិឬក៏យើង hold អឺ click and hold អីខ្ញុំមកទៅចេះលេងនេះ click and hold anywhere គេជាគេឲ្យយើងចុចមកឆ្វេងគេយកហើយគេឲ្យយើងចុចមកឆ្វេងហើយយើងយកអាអាបន្ទាត់ខៀវមកឲ្យនៅចំកណ្ដាលអាអាទូត្រីហ្នឹង OK អញ្ចឹងយល់ហើយហ្គេមហ្នឹងគេស្ទូចត្រីណាចឹងឥឡូវយើងស្ទូចត្រីបានហើយយើងទៅណាទៀតយកទៅលក់ OK ស្ទូចត្រីបានហើយយកមកលក់ហ្នឹងហើយ OK យ៉ាងដែរតាអញ្ចឹងដើម្បីនិយាយ OK អញ្ចឹងយើងចុចស E ហើយយើងចុចលេខ1ទៅនេះ I want I would like to sell this អីចឹងទៅ OK អញ្ចឹងយើងលក់ត្រីបានហើយ OK អញ្ចឹងយើងលក់ត្រីបានហើយឥឡូវយើងទៅស្ទូចត្រីម្ដងទៀតហ្នឹងហើយយើងដកដងស្ទូចចេញមកហើយបន្ទាប់មកយើងចុចជាប់ហើយយើងប្រឡែងគេបោះទៅហើយផ្លឹបហ្នឹងហើយអញ្ចឹងដល់ពេលត្រីស៊ីយើងគ្រាន់តែ shake មកនេះ shake គេឲ្យយើង shake គេ shake ដូចជាកវិ OK អញ្ចឹងជាប់ហើយយើងគេឲ្យយើងចុចហ្នឹងហើយនេះគេឲ្យយើងចុចមកឲ្យជាប់ដើម្បីឲ្យអាបាកដាលហ្នឹងឲ្យវាស៊ីជាមួយនឹងអាត្រីនេះ OK អញ្ចឹងដូចតគ្នាបានឃើញហ្នឹងហើយ OK អញ្ចឹងហ្គេមហ្នឹងគឺខ្ញុំលេងបានប៉ុណ្ណឹងឥឡូវខ្ញុំទៅតេស្តហ្គេមមួយទៀត OK OK អញ្ចឹងហ្គេមបន្ទាប់យើងទៅ Fruit Battleground OK នេះ Fruit Battleground OK OK អញ្ចឹងឥឡូវយើងចូលមកហ្គេមហើយនេះ Fruit Battleground OK អញ្ចឹងឥឡូវខ្ញុំសាកចុច play អញ្ចឹងឥឡូវយើងមកមើល mouse និង keyboard យើងវិញអញ្ចឹងនេះ WSD គឺដើរធម្មតាហ្នឹងហើយអញ្ចឹងដើម្បីចូលឲ្យគៀកយើងគ្រាន់តែបបល់កង់នេះដែរទៅនេះបាទបបល់កង់ទៅវាចូលគៀកឲ្យមើលពីឆ្ងាយមើលពីអីចឹងទៅហ្នឹងហើយអញ្ចឹងដល់ពេលយើងចង់បាយយើងចុច right click ឲ្យចំហើយយើងអូសបាយទៅនេះបាយមកបានហើយ OK ឬក៏យើងអាចប្រើនៅ keyboard នេះក៏បានដែរនេះបែរឆ្វេងបែរស្ដាំអីចឹងទៅ OK អញ្ចឹង space load ធម្មតានេះយើងចុច space ពីរដងវា load អាឡាត load អីចឹងទៅពេលយើងចុច sort F វារងអីចឹងទៅ OK អញ្ចឹងយើងមានតែព្រាវអីចឹង OK ចឹងដល់ពេលយើងចុច shift វាចេញលក្ខណៈយើងអាចអូសដូចជា game Free Fire game អីចឹងទៅហ្នឹងហើយយើងចុចលេខ1ហើយយើងចុច left click វាយទៅយ៉ាម្យ៉ាងដែរតាណា OK អញ្ចឹងយើងគាត់ចុចវាយធម្មតាមកហ្នឹងហើយហើយយើងចង់បុកនេះយើងចុចចឹងមកផុងគេគេតើបុកឲ្យផុងគេនេះ effect អីមកអែមមកគេដែរហ្គេមនេះយ៉ាងដែរណាអីយ៉ាវាយតអូស្អីចេះវាដូចមិនដូចស៊ី super របស់គេអីយ៉ាអូមកបាទ OK អញ្ចឹងហ្គេមពីរហ្នឹងគឺខ្ញុំតែបានតែប៉ុណ្្នឹងទេ ហើយ mouse និង keyboard គឺវាដើរធម្មតានៅក្នុង game Roblox។ OK អញ្ចឹងបើសិនជាគ្នាយើងចង់ខ្ញុំ test game អីផ្សេងទៀតអាច comment នៅខាងក្រោមនេះបានបាទអរគុណច្រើន។